សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអំពីរបៀបចាក់ម៉ាបល់ម៉ាបល់ក្រាលីពណ៌ច្រើន ហើយខ្ញុំដាក់មកសើហើយខ្ញុំ स्मूथ ហើយអស់ហើយបន្ទាប់មកខ្ញុំដាក់មក top coat ដាក់មក top coat ហ្នឹងយើងຫາវាຫາវា ring ស្ងួតមួយសន្ទុះហើយបន្ទាប់មកយើងជ្រើសរើសមកបော်ទឹកយើងហ្នឹងប្រហែលពណ៌មកយកមកបន្ទាប់មកយើងយកមកដាក់ដាក់មកបော်គ្រប់ពណ៌ហ្នឹងមិនដដែលធ្វើមិនអោយពណ៌ហ្នឹងវាឡើងក្រាស់ដាក់មកជន់អត់បានទេដាក់ពីបីជន់4 5ជន់ចឹងហ្នឹងដាក់ឲ្យក្រាស់ហើយពីបីពណ៌ដាក់ឲ្យក្រាស់ច្រើនដងហើយយើងអត់ត្រូវការហាឡេ បន្តមកពេលយើងដាក់ហើយហើយយើងយកជក់ដែលថាខ្ញុំបង្ហាញពីការជក់បដិញ្ញទឹកម៉ាបល់ណាយើងយកអាជក់ហ្នឹងនេះជក់ហ្នឹងណាហើយបន្តមកយើងដាក់មួយអាសេតុនហើយយើងយកមកចុចចុចចុចឲ្យចេញសអសបាត់ខាងក្រោមហើយធ្វើឲ្យធ្វើຫມិចឲ្យឃើញអាតាយ៉ាហ្នឹងធំអញ្ចឹងណាអាហ្នឹងគេហៅម៉ាបល់ក្រាស់ណាម៉ាបល់មានកម្រាស់ក្រាស់ហើយបដិញ្ញវាតិចតិចតិចចុចចុចមួយអាសេតុនតិចតិចមកបដិញ្ញមកគឺឃើញធ្វើຫມិចឲ្យដល់សខាងក្រោមអញ្ចឹងឃើញណា OK បន្តមកទៀតយើងអាចត្រូវការហា al នេះគ្នាយើងបន្តមកយើងគាត់ដាក់ map top code ហើយយើងហា al ហើយឥឡូវដាក់ដាក់ map top code ហ្នឹងតាម map top code ហើយហា al ហើយយើងជិះជិះទៅអា ភេទ a foil base នេះបន្ទាប់មកយើងយកមកប្រដិតលើមេដាយហើយយើងយកអាប្រដាប់អាជួតូចហ្នឹងយកមកគូសដូច라인ដូចជាខ្សែខ្វាច់ខ្វាច់ខ្វាច់យ៉ាងអញ្ចឹងបន្ទាប់មកយើងហាម៉ាស៊ីនឲ្យបន្ទាប់មកយើងយកអាប្រទេសស្លឹក foil ហ្នឹងយកមកប្រដិតទៅគឺជាប់ឃើញជាប់ហើយស្រេចបន្ទាប់មកយើងត្រូវការការហាដែរបន្ទាប់មកយើងលាបអា CL shiny top coat ហ្នឹងហើយយើងហាឲ្យដូចជាស្អាត អាហ្នឹងគេហៅថា마บอลកំប្រាស់ក្រាស់ហ្នឹងប៉ុន្តែវាមានអា server goal អា server line នៅពីលើសម្រាប់ដូចរៀងផ្ទះបាញ់អញ្ចឹងអាហ្នឹងណាបាទអរគុណច្រើនសម្រាប់ចូលមើលណាអរគុណច្រើន